បាទសួស្តីប្រិយមិត្តទូទស្សនិកជននិងមិត្តភ័ក្តិអស់នៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរាប់អានស្វាគមន៍សាច់ថ្មីមកកាន់ Channel បាខាតិចណូឡូជីបាទសម្រាប់ថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកនៅបាទលក្ខណៈពិសេសបាទគេហៅថាគុណសម្បត្តិបាទគុណសម្បត្តិទាំង7របស់រថយន្ត Toyota Prius យើងដឹងហើយបច្ចុប្បន្ននេះរថយន្ត Hybrid នៅក្នុងប្រជាណាចក្រកម្ពុជាមានការគ្រប់គ្រងក៏ដូចជាការប្រើប្រាស់ច្រើនគួរសមដែរបាទអញ្ចឹងយ៉ាងណាមិញ Toyota Prius ហ្នឹងក៏កំពុងតែពេញនិយមបាទយ៉ាងខ្លាំងពីសំណាក់អ្នកប្រើប្រាស់បាទផងដែរព្រោះវាថាព្រោះរថយន្តហ្នឹងវាបានផ្ដល់ចំណេញយ៉ាងច្រើនបាទដល់ពួកគាត់បាទហើយអញ្ចឹងទេមិនថែមតែជួយសំចៃទេគឺវាមានលក្ខណៈល្អផ្សេងផ្សេងទៀតបាទដែលខ្ញុំនឹងធ្វើការរៀបរាប់ជូនប្រិយមិត្តទូទស្សនិកជនអ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះបាទអញ្ចឹងចំណុចទី1ហ្នឹងគឺក្នុងចំណោមចំណុចទី7ដែលខ្ញុំយកមករៀបរាប់មុនគេហ្នឹងគឺសំចៃហ្នឹងហើយបាទអញ្ចឹងភាពសំចៃសាំងបាទអញ្ចឹង Toyota Prius ជារថយន្តប្រភេទ Hybrid ហើយគេហៅថាឡានកូនកាត់ប្រើសាំងក៏បាននិងប្រើអគ្គិសនីក៏បានបាទនិយាយពីការសំចៃសាំងវិញបាទ Toyotaព្រះហ្នឹងជាម៉ាករថយន្តដែលត្រូវបានគេជ្រើសរើសមុនគេដោយវាស៊ីសាំងតិចត្រឹមតែជាង6លីត្រប៉ុណ្ណោះក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្របើកបរលើផ្លូវធម្មតានិងជាង5លីត្រចំពោះបើកបរលើផ្លូវ Highway ដោយឡែកចំពោះរថយន្តដទៃទៀតស៊ីសាំងរហូតដល់ទៅជាង7លីត្រឬលើសក្នុងចម្ងាយផ្លូវ100គីឡូម៉ែត្រដូចគ្នាបាទអញ្ចឹងរថយន្តផ្សេងទៀតអាចស៊ីលើសហ្នឹងណាអាចស៊ីលើសហ្នឹងបាទក្នុងចម្ងាយផ្លូវស្មើគ្នានេះចំណុចទី1ណាបាទចំណុចទី1គឺតកតសនិតសន្សំចៃបាទភាពសន្សំចៃវាស៊ីប្រេតអ្នកតិចបាទចំណុចទី2នោះបាទគេហៅថាគុណសម្បត្តិរបស់រថយន្តប្រុសទី2នោះគឺថាយើងមើលនេះគឺរូបវិភពគឺរូបភាពផ្នែកខាងក្នុងអញ្ចឹងផ្នែកខាងក្នុងរបស់ប្រុសហ្នឹងរបស់ព្រះហ្នឹងគឺទលាយបាទដោយសារតែផ្ទៃខាងក្នុងរថយន្ត Toyota ព្រះទលាយបាទល្មមនឹងការធ្វើដំណើរជាលក្ខណៈគ្រួសារទើបជាទីពេញនិយមបំផុតសម្រាប់អ្នកមានជីវភាពល្មមបាទអញ្ចឹងដូចអ្នកដែលមានសមាជិកដែលច្រើននៃអញ្ចឹងទៅ4 5អ្នក6អ្នកអញ្ចឹងអាចប្រើហ្នឹងទៅវាសមរម្យណាបាទចំពោះកៅអីខាងក្រោយរបស់វាអាចដាក់មនុស្សធំធំបានដល់ទៅ3អ្នកដោយមិនចង្អៀតចំណែកឯគូទរថយន្តវិញមានចន្លោះទំនេរធំទូលាយដែលអាចដាក់អីវ៉ាន់បានយ៉ាងច្រើនបាទអញ្ចឹងល្អមែនណានេះគូក្រោយនេះយើងដាក់3អ្នកមនុស្សធំធំអញ្ចឹងបើនេះមក2មកក្រោយ3 5ហើយបើសិនជាយើងមានក្មេងទៀតអាចថែម2 3ទៀតអញ្ចឹងបាន3 5បាន8អ្នកអញ្ចឹងទៅណា10អ្នកក៏បានណាតែយើងញាត់ឲ្យក្រោយនេះគឺមានលក្ខណៈធុតកោដៃវ៉ាន់អីសម្រាប់យើងស្រួលបើកបោផ្លូវឆ្ងាយបាទអញ្ចឹងគឺដោយសារតែផ្ទៃខាងក្នុងវាទលាយណាបាទចំពោះតែគេថាគាត់មានគ្រួសារធំម៉មឯង5 4 7ហ្នឹងគាត់ទិញព្រះហ្នឹងទៅគឺជីទៅវាសមរម្យបាទអានេះចំណុចទី2ចូលដល់ចំណុចទី3លក្ខណៈសម្បត្តិរបស់ទី3របស់ Toyota Prius ហ្នឹងគឺងាយស្រួលចតបាទអញ្ចឹង Toyota Prius នឹងអាចបើកវិលជុំជារង្វង់មូលក្នុងទំហំតូចត្រឹមតែ10បាទក្បៀស42ម៉ែត្រប៉ុណ្ណោះបាទខណៈ model ផ្សេងដូចជា Toyota Corolla បើកជាសន្តានដូចគ្នាបើកក្នុងទំហំ 10.85 ម៉ែត្រមួយវិញទៀត Toyota Prius នឹងគឺក៏ងាយស្រួលក្នុងការកាច់ចង្កូតហើយក៏អាចចូលចតនៅទីកន្លែងតូចចង្អៀតនឹងបានដោយងាយស្រួលផងដែរបាទអញ្ចឹងតើតើចំណុចទី3គឺមានភាពងាយស្រួលក្នុងការចតបាទចំពោះផ្លូវទូទូផ្លូវដូចហែមផ្លូវអីហ្នឹងអញ្ចឹងយើងអាចស្រួលប្រើរថយន្តនេះផងដែរមានក្នុងការចតអញ្ចឹងណាបាទអូខេហ្នឹងចំណុចទី3ដល់ចំណុចទី4គឺម៉ាស៊ីនស្ងាត់ទាំងក្នុងទាំងក្រៅបាទអញ្ចឹងយើងចូលទៅក្នុងឡានហ្នឹងគឺមានអារម្មណ៍ថាស្ងាត់ស្រួលបាទអត់មានផលរំខានអីខ្លាំងទេអញ្ចឹងអ្នកដែលប្រើប្រាស់រថយន្ត Toyota Prius ប្រហែលជាបានដឹងបាទហើយថា model នេះមានសម្លេងស្ងាត់ទាំងក្នុងក្រៅហើយនៅពេលយប់នៅកន្លែងភ្លើងស្ទប់ឬពេលរកកន្លែងចតម៉ាស៊ីនរបស់វានឹងដំណើរការដោយប្រើថាមពលអគ្គិសនីជំនួសប្រេងសាំងចំពោះផ្នែកខាងក្នុងរថយន្តមានសម្លេងស្ងាត់ដែលមិនអាចធ្វើរំខានដល់អ្នកស្ដាប់ចម្រៀងរបស់អ្នកក្នុងដំណើរក្នុងពេលធ្វើដំណើរក្នុងរថយន្តឬក៏ជិះក្នុងរថយន្តហ្នឹងអញ្ចឹងខ្ញុំធ្លាប់ប្រើប្រាស់ខ្ញុំមិនធ្លាប់ប្រើប្រាស់ខ្ញុំធ្លាប់បើកវាដែរបើថា
វាស្ងាត់មែនប៉ុន្តែពេលដែលវាឆេះ hybrid គឺស្ងាត់មែនមែនតើហើយបើសិនជាយើងបើសិនជាផ្ដាច់ពី hybrid ទៅម៉ាស៊ីនវិញពីអគុយទៅម៉ាស៊ីនវិញគឺវារៀងលឺតិចតិចប៉ុន្តែมันជាលឺណាស់ណាទេអញ្ចឹងណាវាអាចទទួលយកបានដោយសារតែម៉ាស៊ីនវានឹងម៉ាស៊ីនសាំងបាទហើយមួយទៀតវាមានភាពកន្ត្រាក់បាទកន្ត្រាក់ត្រង់ថាពេលវាផ្ដាច់ពីអគុយទៅម៉ាស៊ីនវារៀងកធាក់តិចណាបាទអញ្ចឹងអាហ្នឹងវាជាធម្មតាទេมันជាបញ្ហាទេណាបាទអូខេអញ្ចឹងចំណុចទី4ម៉ាស៊ីនស្ងាត់បាទចំណាយឯចំណុចទី5បាទចំណុចគេថាលក្ខណៈសម្បត្តិឬក៏ការគុណសម្បត្តិទី5របស់ព្រុសវិញគឺប្រើបច្ចេកវិទ្យា Frank ដែលអាចបាទបំលែងនិងផ្ទុកថាមពលបានបាទអញ្ចឹងវាប្រើប្រាំងហ្នឹងអញ្ចឹងគឺ Toyota ព្រុសហ្នឹងគឺបំពាក់ដោយបច្ចេកវិទ្យា Regenerative Brake បាទដែលអាចបំលែងថាមពលឌីណាមិកជាថាមពលដែលកាត់ឡើងពេលអ្នកជាន់ប្រាំងខណៈដែលរថយន្តរត់ក្នុងល្បឿនលឿនឲ្យទៅជាថាមពលអគ្គិសនីសម្រាប់ទុកប្រើប្រាស់នៅពេលក្រោយបាទអញ្ចឹងនៅពេលយើងជាន់ប្រាំងគឺដោយខាតទេបាទគណៈយើងជាន់ប្រាំងមកពឹបហ្នឹងគឺវាបំលែងភ្លើងភ្លាមបាទដើម្បីឲ្យសាក់អគុយបាទឲ្យសាក់អគុយបាទអញ្ចឹងគេធ្វើហ្នឹងឲ្យចំណេញណាអញ្ចឹងយើងមើលក្នុងរូបនេះនេះកាសូលីនអ៊ីនជីនបាទនេះគឺអេលិចត្រិកម៉ូទ័រនេះបាតេរីបាទអញ្ចឹងវាប្រើម៉ូទ័រ2ប្រភេទរថយន្តដែលឡើយគឺប្រើម៉ូទ័រ2ហើយនឹងម៉ាស៊ីន1ហើយគួយទៀតបាទគេអញ្ចឹងរថយន្តនេះវាជួយប្រាំងវានឹងគឺអត់ឲ្យអត់ប្រយោជន៍ទេនៅពេលដែលយើងបាទជន់ប្រាំងគឺវាបង្កើតតាភ្លើងបាទសម្រាប់សាកអគុយវិញណាបាទហ្នឹងចំណុចទី5របស់វាឥឡូវយើងចូលដល់ចំណុចទី6វិញណាចំណុចទី6គឺថាប្រើបច្ចេកវិទ្យាទំនើបជួយកាត់បន្ថយការពុលដល់បរិស្ថានបាទអញ្ចឹងយើងឃើញណារថយន្តនេះគឺវាជួយចានច្រើនណាស់ទៅលើបរិស្ថានគឺអត់សូវមានផ្សែងពុលអីមកខ្លាំងទេបាទប្រៀបធៀបជាមួយនឹងរថយន្តផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងToyota Prius ប្រើបច្ចេកវិទ្យា Advanced Technology បាទ Particle Zero Emission Vehicle ឬក៏ AT បាទ PZEVដែលមិនអោយបង្កឲ្យមានឧស្ម័នផ្ទុះផ្ទះកញ្ចក់គេហៅថា greenhouse gas បាទបំពុលដល់បរិយាកាសឡើយបាទអញ្ចឹងរថយន្តនេះវាជួយដល់បរិស្ថានច្រើនណាស់ថាជួយទៅដល់បរិស្ថានហ្នឹងគឺកុំឲ្យមានគេហៅថាផលផ្ទះកញ្ចក់ណាអញ្ចឹងវាកើនកម្ដៅបាទវាកើនកម្ដៅកើនឡើងកម្ដៅឬគេហៅថាឧស្ម័នផ្ទះកញ្ចក់ហ្នឹង greenhouse gas ហ្នឹងបាទកុំឲ្យអញ្ចឹងវាជួយបានច្រើនណាស់ចំពោះបរិស្ថានហើយចំណុចទី7ចុងក្រោយគឺថាយន្តនេះគឺធន់ប្រើបានយូរនិងមានតម្លៃសមរម្យបាទអញ្ចឹងទោះបីខាងក្នុងរថយន្តព្រះបំពាក់ដោយបរិការមិនសូវទំនើបក៏ពិតមែនតែបាននិយាយពីភាពធន់របស់វាបាទយើងអាចសរសើរមិនដាច់ពីមាត់ដែរបាទម៉ាស៊ីន Toyota Prius នៅតែអាចដំណើរការបានល្អដដែលទោះបីជាប្រើរយៈពេល10ឆ្នាំហើយក្តីរីឯតម្លៃទៀតសតក៏សមរម្យអាចតម្រូវតាមជីភិរបស់អ្នកប្រើប្រាស់បាទតម្លៃរបស់វាគឺខ្ទង់10,000ទៅ20,000ដុល្លារហ្នឹងឯងបាទប៉ុន្តែខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនបន្តិចកន្លែងនេះថាអញ្ចឹងចំពោះរថយន្តនេះចំពោះរថយន្ត Hybrid ទាំងអស់មិនថា Toyota Prius មិនថាអីទេឬក៏ Corolla ឬ Lexus ទេជាទូទៅអគុយ Lexus អគុយ Hybrid របស់ Toyota ឬក៏ Lexus នឹងបានរយៈពេល10ឆ្នាំឯងបាទជាង10ឆ្នាំឯង10ឆ្នាំជាង10មិន10 2 10ឆ្នាំឯងហ្នឹងគឺវាត្រូវដល់ពេលវេលាខូចហើយបាទហើយចុះសួរទៅវិញថាចុះហេតុអីបានជាក្រុមហ៊ុន Toyota មិនយករថយន្ត Hybrid មកលក់នៅក្នុងប្រទេសខ្មែរបាទចម្លើយខ្ញុំធ្លាប់បានប្រាប់បងប្អូនគ្នាហើយថាដោយសារតែខាងអ្នកជំនាញផ្នែកលក់របស់ក្រុមហ៊ុន Toyota ហ្នឹងគឺគេអត់យកមកដោយសារអីដោយសារតែប្រទេសកម្ពុជាយើងហ្នឹងគឺអត់មានតន់មានកន្លែងរោងចក្រដើម្បីកែច្នៃអាគុយដែលអាគុយ Hybrid ដែលខូចហ្នឹងទេណាបាទអញ្ចឹងកាលណាប្រើទៅខូចអាគុយហ្នឹងត្រូវការមិនដឹងយកទៅបោះចោលណាទេអត់មានកន្លែងបោះចោលអត់មានកន្លែងកែច្នៃអញ្ចឹងត្រូវបោះចោលបើមិនយកបោះចោលក្នុងបរិយាកាសវាធ្វើឲ្យខូចបាទបំពុលបរិយាកាសបាទខូចបាយាខូចបាយឋានយើងដឹងហើយថាអគុយមានជាតិអាស៊ីតបាទអញ្ចឹងអាស៊ីតនឹងវាភាយទៅក្នុងបាយាកាសធ្វើឲ្យយើងនឹងកើតជំងឺបាទលាកតងសួរលាកអីទៅមួយទៀតគឺវាភាយទៅក្នុងដីបាទហូរទៅតាមទឹកទៅទន្លេយើងហូបទឹកនឹងវាដែរមានប្រើប្រាស់វាដែរដូច្នេះហើយបានជា
ក្រុមហ៊ុន Toyota ហ្នឹងមិនសម្រេចចិត្តយកប្រភេទរថយន្ត Hybrid ហ្នឹងមកលក់ទេនៅដោយសារអញ្ចឹងហើយដូចនៅស្រុកថៃគេមានកន្លែងកែច្នៃណាបាទអញ្ចឹងស្រុកខ្មែរយើងអត់ទាន់មានទេអត់ទាន់មានកន្លែងកែច្នៃដឹងហើយមិនបាច់ថាអគុយសម្បែថ្ម7ក៏អាចបោះចោលក្នុងធុងសម្រាមដែរបាទអញ្ចឹងវាអាចកើតទៅជាការផ្ទុះឆេះទៅអីអញ្ចឹងទៅណាបាទអញ្ចឹងនេះមូលហេតុដែលក្រុមហ៊ុន Toyota មិនសម្រេចចិត្តយករថយន្តប្រភេទ Hybrid ហ្នឹងមកលក់ទេអត់លក់ទេដោយសារអញ្ចឹងណាបាទអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងដែលចង់ចែករំលែកដល់អ្នកនាងបាទគឺលក្ខណៈពិសេសបាទទាំង7ចំណុចរបស់ Toyota Prius បាទថាសង្ខេបមកវិញគឺថាទី1គឺសំចៃសាំងបាទទី2គឺផ្ទៃខាងក្នុងរថយន្តទលាយចាក់ស្ដាយមួយទលាយមែនបាទងាយស្រួលចតទី4គឺម៉ាស៊ីនស្ងាត់បាទនៅក្នុងក្រៅទី5គឺប្រើបច្ចេកវិទ្យា Frank ដែលអាចបំលែងនឹងផ្ទុកថាមពលបាទហើយនឹងទី6ប្រើបច្ចេកវិទ្យាទំនើបជួយកាត់បន្ថយជាតិពុលបាយបាយឋាននិងទី7ធន់ប្រើបានយូរបាទប៉ុន្តែមិនយូរបានទេក៏យឺត10ឆ្នាំហ្នឹងគឺវាអាចថានឹងខូចណាបាទអញ្ចឹងអរគុណអ្នកនរគ្នាបាទដែលបានចំណាយពេលវេលាតាមដានស្ដាប់ទស្សនាវីដេអូមួយនេះបាទគណៈពេលនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណជួបគ្នានៅឱកាសក្រោយទៀត